ដែលលោកមានវាសនាលោកបានឡើងកាន់កម្រាលអញ្ចឹងកម្រាលសម្រាប់លោកមេបាថ្ងៃល្ងាចនេះមានតដល់ 4 ទី 1 កម្រាលមាសទី 2 កម្រាលប្រាក់ទី 3 កម្រាលជ័យទី 4 គឺកម្រាលព្រំអញ្ចឹងដោយឱកាសពេលនេះលោកមេបាទៅ 4 លោកមានវាសនាលោកបានឡើងកាន់នៅកម្រាលមាសហើយ
ចង់ទៅរកការជូនអាំងប៉ាវគាត់ម្នាក់មួយទៅ3នាក់អាំងប៉ាវមានទេទៅតាមច្បាប់ប្រពៃណីចឹងកូនទៅពីចាប់តាំងពីថ្ងៃស្អែកទៅគឺកូនត្រូវការលាអំពីឪពុកម្ដាយទៅ4រស់នៅជាមួយប្តីប្រពន្ធចឹងកាលណាដែលកូនរស់នៅជាមួយប្តីប្រពន្ធហើយកូនត្រូវការសាងនៅជីវិតថ្មីចឹងពេលដែលកូនសាងនៅជីវិតថ្មីកូនត្រូវការចំណងបីទី1ចំណងកទី2ចំណងដៃទី3ចំណងជើងទី4បាទចំណងដៃបាទចឹងគឺសម្រាប់ពិធីកាត់ខាន់ស្លាបើសិនជាខ្ញ